ក៏គុំខ្លួននោះឡើយក្រៅអំពីមានការអំពាវនាវឲ្យមានកំណែទម្រង់សេដ្ឋកិច្ចក្នុងប្រទេសចិនកំឡុងសន្តរកថាការពីខែដុល្លារនេះបើតាមប្រភពខាងក្នុងរបស់ក្រុមហ៊ុន Alibaba ប្រាប់មក Fox Business របាយការណ៍ដែលបានបញ្ចេញដោយ Yahoo Finance កាលពីថ្ងៃអាទិត្យថាលោកแจ็คมา អ្នកមានដាច់គេមួយរូបក្នុងចំណោមអ្នកមានជាច្រើនរបស់ចិននិងជាស្ថាបនិក e-commerce យេដធំមានឈ្មោះថា Alibaba សង្ស័យថាបាត់ខ្លួនតាំងពីពេលដែលគាត់មិនបានបង្ហាញខ្លួនជាសាធារណៈអស់រយៈពេល2ខែមកនោះប្រទេសចិនព្រមមានពីការរកសីឡើងវិញសម្រាប់ការបែងចែកក្រុមហ៊ុន NYAC លោកម៉ាបាននិយាយថាប្រព័ន្ធហេរញ្ញវត្ថុសពថ្ងៃគឺជាកේដំណែលនៃយុគសម័យឧស្សាហកម្មយោងតាមកេហាតម្ពូយ៉ូហ្វាណានបានឲ្យដឹងថា24នៅសៀងហៃយើងត្រូវរៀបចំប្រព័ន្ធថ្មីសម្រាប់យុវជននិងយុវជនចំនួនក្រោយយើងត្រូវតែធ្វើកំណែតម្រង់ប្រព័ន្ធបច្ចុប្បន្ន លោកម៉ាបានធ្វើនយត្តិកម្មជាមួយនឹងសន្តរកថានៅក្នុងសានិសិតធុរកិច្ចមួយនៅក្នុងទីក្រុងសៀងហៃដែលមានការចូលរួមពីនយត្តិករមួយចំនួនដែលលោកកម្ពុញរីគុណអនុប្រធាននៃទេបដៃចិនលោកវ៉ាងជីសានកត់ថានៅក្នុងទស្សនវិកជនផងដែរយោងតាមប្រព័ន្ធផ្សព្វផ្សាយចិនបានឲ្យដឹងថាលោកម៉ា បានត្អូញត្អែថាអ្នកតាតែងច្បាប់មានចិត្តនិងគុណិតបញ្ចាំឯកម្ពុងរេរះដល់ការច្នៃប្រឌិតធៀងក្រុមហ៊ុនអាលីបាបានិងក្រុមហ៊ុន An Group ដែលជាក្រុមហ៊ុនសេវាកម្មហិរញ្ញវិធធដែលលុបបានបង្កើតចេញពីក្រុមហ៊ុនអាលីបាបា បានថាត់នៅក្រោមកា cluster របបរដ្ឋាភិបាលចិនបន្ទាប់ពីសន្តរកថារបស់លោកម៉ាក្រុមហ៊ុន Alibaba កំពុងប្រជុំមុខនឹងការស៊ើបអង្កេតប្រឆាំងនឹងសេចក្តីទុកចិតដែលបានចាប់ដាននៅក្នុងខែធ្នូគណៈ IPO របស់ក្រុមហ៊ុន Ant Group ត្រូវបានផ្អាកហើយ activities ត្រូវបានប៉ាប់ឲ្យរៀបចំ រចនាសម្ព័ន្ធឡើងវិញភេហ៊ុនរបស់ក្រុមហ៊ុន Alibaba Group ដែលត្រូវបានជួយដូនៅក្នុងទីក្រុង Hong Kong បានធ្លាក់ចុះ19%ចាប់តាំងពីខែតោឡាទ្រព្យសម្បត្តិរបស់លោក Ma ដែលកើនឡើងខ្ពស់ជាង60,000,000ដុល្លារធ្លាក់ចុះជាង10,000,000ដុល្លារលោក Ma អាយុ56ឆ្នាំ បានលេឈ៉ុប2តំណែងជាប្រធានក្រុមហ៊ុន Alibaba ក្នុងឆ្នាំ2019ប៉ុន្តែជាផ្នែកមួយនៃ Alibaba ភាពជាដៃគូដែលមានសមាជិក36នាក់ដែលមានសិទ្ធិផ្សេងតាមក្រុមប្រឹក្សាពិភារភាច្រើនគាត់គឺជាម្ចាស់ភ្នាក់ហ៊ុនធំជាងគេ លុកម៉ាបានលះបង់ប្រាក់រង្វាន់ដុល្លារដើម្បីប្រយោជន៍ប្រជាក្នុងការឆ្លងរៀបត្បាតពិរុទ្ធនៅระดับការរិច្លុកម៉ាបាននិយាយថាលោកនឹងផ្ដល់ថ្បវិការចំនួន14ខប៊ីស4លៀនដុល្លារពីមួយនេតិរបស់លោកឈ្មោះតារកាផ្ដល់មួយនេតិសម្រាប់ការអភិវឌ្ឍឆ្នាំវស្សាសម្រាប់ពិរុទ្ធសិកានៅ អូហានលោកម៉ាក៏បានបដិញ្ញាបន្ថែមថវិកាចំនួន2.5លានដុល្លារបន្ថែមទៀតតាមប្រភពវត្តវ៉ាក់សាំងនៅវិទ្យាស្ថាន Peter Doherty សម្រាប់ការឆ្លងនឹងអភិឯកកសិទ្ធិនៅប្រទេសអូស្ត្រាលីបាទនេះគឺជាពរដំណៀនដែលផ្សាយចេញពី Fox Business ជាទិទេសការបាត់ខ្លួនរបស់លោកជែកម៉ាគឺគ្រាន់តែជាការបន្តខ្លួនបន្តិចឬក៏យើងហៅថាបន្តេបខ្លួនបន្តិចក្រោយមានការផ្ទុះនៅក្នុងវីរុស COVID-19 ហើយខាងប្រទេសចិនក៏ធ្វើនៅច្បាប់នៃជីវកម្មថ្មីអញ្ចឹងទើបបានជែកម៉ាគាត់ បងបាយបង្ហាញខ្លួនជាសាធារណៈរយៈពេលជាង2ខែកន្លងមកធ្វើឲ្យអ្នកអ្នកតាមដានហ្នឹងមានការងឿងឆ្ងល់តើតើលោកចែកមាហ្នឹងគាត់ទៅណាអញ្ចឹងការដែលគាត់បាត់ខ្លួនមួយរយៈគឺដោយសារតែគាត់រៀបដាក់ខ្លួនបន្តិចតែប៉ុណ្ណោះឯងបាទអញ្ចឹងបងប្អូនដែលបានតាមដាននៅវីដេអូមួយនេះបើចូលចិត្តសូមចុច like ហើយចូលទៅ subscribe YouTube channel របស់ខ្ញុំបាទផងណាសូមអរគុណសម្រាប់ការតាមដាន